ការពាររដ្ឋធម្មនុញ្ញការពាររាជរដ្ឋាភិបាលដែលកើតចេញពីការបោះឆ្នោតការពាររដ្ឋធម្មនុញ្ញការពារលទ្ធិប្រជាធិបតេយ្យហើយមិនអនុញ្ញាតឲ្យកម្លាំងនយោបាយណាឬមជ្ឈដ្ឋានអគតិណាមកបំផ្លាញដំណើរការរីចម្រើនរបស់ជាតិនិងរាល់សមិទ្ធផលដែលប្រជាជន សម្រាប់បានយ៉ាងលម្អលបិនបំផុតក្នុងរយៈពេល35ឆ្នាំកន្លងមកនេះបានឡើយការមានលក្ខណៈភាពស្របច្បាប់របស់រដ្ឋសភានិងរាជរដ្ឋាភិបាលនីតិកាលទី5អង្គមីតិងនិងជួនរួមជាតិជាទីគោរពស្នេហានៅក្នុងឱកាសដ៏ឡារិកនេះ ក្នុងនាមសម្តេចអគ្គមហាធម្មពុទ្ធសាលជាស៊ីមសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនថ្នាក់ដឹកនាំទាំងអស់នៃគណៈបកប្រជាជនកម្ពុជានិងរូបខ្ញុំផ្ទាល់ខ្ញុំសូមសម្ដែងការគោរពនិងដឹងគុណដល់ជ្រាលជ្រៅបំផុតចំពោះជនរួមជាតិនៅទូទាំងប្រទេសដែលបានផ្ដល់យុត្តិធម៌ចំពោះការដឹកនាំ របស់គណៈបកប្រជាជនកម្ពុជារយៈពេល35ឆ្នាំមកនេះហើយបានបន្តបោះឆ្នោតគាំទ្រគណៈបកឲ្យទទួលបានជ័យជំនះជាថ្មីទៀតព្រមជាមួយនេះគណៈបកប្រជាជនកម្ពុជាសូមថ្លែងអំណរគុណដល់ជ្រាលជ្រៅនិងទទួលយកនូវការផ្ដល់មតិយោបល់និងទស្សនៈដ៏ល្អៗទាំងឡាយ ពីសំណាក់ប្រជាជនគ្រប់ស្រទាប់និងមជ្ឈដ្ឋាននានាក្នុងសង្គមចំពោះកង្វះខាតផ្សេងៗក្នុងការដឹកនាំកន្លងមកហើយសន្យាថានឹងបន្តប្រឹងប្រែង ពេញទំហឹងក្នុងការអនុវត្តកម្មវិធីនយោបាយរបស់គណៈបកដែលបានប្រកាសជូនជនរួមជាតិរួចមកហើយ ឲ្យបានសម្រេចជោគជ័យជាពិសេសការបន្តអនុវត្តយ៉ាងដាច់ខាតនៅកំណែទម្រង់ទូលំទូលាយនិងស៊ីជម្រៅទាំងក្នុងវិស័យនយោបាយ ច្បាប់ប្រព័ន្ធយុត្តិធម៌សេដ្ឋកិច្ចនិងសង្គមនិងការប្រយុទ្ធប្រឆាំងអំពើពុករលួយដើម្បីគោះរំលើងឲ្យខាងតែបាននៅ ឧបសគ្គនានាដែលរារាំងដល់ការអភិវឌ្ឍនិងការលើកកម្ពស់កម្រិតជីវភាពនិងសុខភាពរបស់ប្រជាជនក្នុងស្មារតីនេះខ្ញុំសូមអំពាវនាវដល់គណៈបកគ្រប់ថ្នាក់គណៈបកបណ្ដាក្រសួងស្ថាប័ននិងមន្ត្រីបកគ្រប់រូបសូមបន្តពង្រឹងធ្លុងសាមគ្គីឯកភាពឲ្យបានរឹងមាំ ខិតខំអនុវត្តរាល់គោលការណ៍និងសេចក្តីសម្រេចនានារបស់គណៈបកព្រមទាំងយុទ្ធសាស្ត្រចតុកោណដំណាក់កាលទី3របស់រាជរដ្ឋាភិបាលក្នុងជំហរទទួលខុសត្រូវខ្ពស់ដើម្បីផលប្រយោជន៍ដ៏ឧត្តមរបស់ប្រជាជាតិនិងប្រជាជនយើងជាមួយនឹងការចងចាំអត្ថន័យដ៏ថ្លៃថ្លានៃជ័យជំនះ 7មករាជាប្រវត្តិសាស្ត្រយើងត្រូវភ្ជាប់ត្រូវក្តាប់ជាប់នៅមេរៀនពិសោធន៍ចេញពីការតស៊ូរបស់យើងនៅគ្រប់ដំណាក់កាលហើយសម្លឹងទៅមុខប្រកបដោយមនសិការភ្លឺស្វាងដើម្បីកសាងអនាគតដ៏រុងរឿងរបស់ប្រជាជាតិយើងនៅក្នុងឱកាសនេះខ្ញុំសូមថ្លែងអំណរគុណ ជាអនេកកបកាចំពោះបណ្ដាប្រទេសជាមិត្តនិងអង្គការអន្តរជាតិទាំងឡាយដែលតែងតែជួយឧបត្ថម្ភគាំទ្រដល់ពុកប្រហែតដល់យុទ្ធធននៃប្រជាជនកម្ពុជាហើយកំពុងតែបន្តពង្រឹងនិងពង្រីកថែមទៀតនៅទំនាក់ទំនងមិត្តភាពនិងកិច្ចសហប្រតិបត្តិការប្រកបដោយផ្លែផ្កាជាមួយប្រជាណាចក្រកម្ពុជា ជាទីបញ្ចប់ទូព្រះបង្គំខ្ញុំបករណាខ្ញុំសូមថ្វាយពពរប្រគេនពរនិងប្រសិទ្ធិពរជូនសម្តេចឯកឧត្តមលោកជំទាវ
ភ្ញៀវកិត្តិយសជាតិនិងអន្តរជាតិសមាជិកសមាជិកានៃអង្គមីទីងនិងជនរួមជាតិទាំងអស់សូមបានប្រកបដោយពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈបលៈកំបីគ្លៀងគ្លាតឡើយសូមអរព្រគុណសូមអរគុណ អបអរសាទរខួបអនុស្សាវរីយ៍លើកទី 35 នៃទិវាជ័យជំនះ 7 មករាឆ្នាំ 2014 តាំងនាមគណៈចាត់តាំងកម្មវិធីយើងខ្ញុំសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះសម្ដេចប្រធានកិត្តិយសដែលបានអញ្ជើញឡើងថ្លែងសន្ទរកថាប្រកបដោយអត្ថន័យនិងខ្លឹមសារជាទីមោទនៈនិងសូមគោរពសុំពរជ័យគ្រប់ប្រការពីទេវតារក្សាគ្រប់ទិសទីទាំងអស់ សូមនាំមកនូវជោគជ័យនិងសុខភាពល្អបរិបូរណ៍ជូនចំពោះសម្ដេចប្រធានកិត្តិយសដើម្បីបញ្ជាក់ពីទឹកចិត្តនិងអារម្មណ៍របស់អង្គមេតិញខ្ញុំបាទសូមអនុញ្ញាតគោរពអញ្ជើញលោកជំទាវម៉ក់វ៉ាន់សីថាអភិបាលរងរាជធានីភ្នំពេញតំណាងឲ្យអង្គមេតិញទាំងមូលឡើងធ្វើចំណាប់អារម្មណ៍សូមគោរពអញ្ជើញ សម្ដេចអគ្គមហាសង្ឃរាជាធិបតីសម្ដេចព្រះរាជាគណៈព្រះថេរានុថេរៈគ្រប់ព្រះអង្គជាទីសក្ការៈសូមគោរពគណៈអធិបតីជាទីគោរពដ៏ខ្ពង់ខ្ពស់បំផុតសូមគោរពសម្ដេចឯកឧត្តមលោកជំទាវអង្គញាលោកស្រីអស់លោកភ្ញៀវកិត្តិយសជាទីគោរព សមាជិកសមាជិកានៃអង្គមេតិញទាំងមូលជាទីស្នេហាថ្ងៃនេះទូលបង្គំនាងខ្ញុំព្រះករុណាយើងខ្ញុំទាំងអស់គ្នាមានក្តីរំភើបរីករាយអត់ឧបមាដែលបានចូលរួមរំលឹកខួបអនុស្សាវរីយ៍លើកទី 35នៃទិវាមហាជ័យជំនះ7មករាដ៏រុងរឿង ទោះបីជារយៈពេល 35 ឆ្នាំបានកន្លងផុតទៅហើយក្តីក៏ព្រឹត្តិការណ៍ជាប្រវត្តិសាស្ថានេះនៅតែមានអត្ថន័យសំខាន់យ៉ាងធំធេងសម្រាប់ប្រជាជាតិខ្មែរគ្រប់ជំនាន់តរៀងទៅក៏ដូចជាមនុស្សជាតិដែលស្នេហាសន្តិភាពនិងយុត្តិធម៌ទាំងអស់លើសកលលោកយើងខ្ញុំទាំងអស់គ្នាសូមអបអរសាទរ នឹងគាំទ្រដល់មើងម៉ាត់បំផុតចំពោះសេចក្តីថ្លែងការណ៍នយោបាយយ៉ាងពិសដាររបស់សម្ដេចអគ្គមហាពញាចក្រីកិត្តិប្របណ្ឌិតហេងសំរិនប្រធានកិត្តិយសគណៈបកប្រជាជនកម្ពុជានិងជាប្រធានរដ្ឋសភានៃព្រះរាជាណាចក្រកម្ពុជាដែលបានវាយតម្លៃយ៉ាងសុក្រិតគ្រប់ជ្រុងជ្រោយ ចំពោះអត្ថន័យនៃមហាជ័យជំនះ7មករាជ័យជំនះ7មករាបានបញ្ចប់ដំណាក់កាលដ៏ខ្មៅងងឹតបំផុតរបស់កម្ពុជានិងបើកឡើងនូវសក្ការៈថ្មីដែលប្រជាជនដំណើរបានមកវិញនូវសិទ្ធិសេរីភាពកិត្តិយសនិងសេចក្តីថ្លៃថ្នូរហើយឈានទៅធ្វើជាម្ចាស់លើជោគវាសនារបស់ខ្លួនពិតប្រាកដ កម្ពុជាដែលធ្លាប់ប្រក្រតីដណ្ដប់ដោយសង្គ្រាមដ៏រ៉ាំរ៉ៃអំពើហិង្សានិងការបែកបាក់បានប្រែក្លាយជាមាតុភូមិមួយប្រកបដោយសន្តិភាពការរួបរួមជាតិស្ថិរភាពនិងប្រជាធិបតេយ្យហើយបានឈានឡើងស្មើមុខស្មើមាត់ជាមួយបណ្ដាប្រទេសលើពិភពលោកឥឡូវនេះប្រជាជនកម្ពុជាគ្រប់ៗរូប ទាំងអ្នកធ្លាប់បានឆ្លងកាត់របបប្រល័យពូជសាសន៍ទាំងអ្នកដែលមានកំណើតក្រោយថ្ងៃជ័យជំនះ7មករាកំពុងរួបរួមសាមគ្គីគ្នា
ឬក្រោមដំបូលរដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជានិងក្រោមម្លប់ដ៏ត្រជាក់នៃអង្គព្រះមហាក្សត្រជាទីសក្ការៈដ៏ខ្ពង់ខ្ពស់ដើម្បីបន្តកសាងនិងអភិវឌ្ឍមាតុភូមិឆ្ពោះទៅរកអនាគតមួយដ៏រុងរឿងដោយគ្មានការកើតឡើងជាថ្មីទៀតនៅគ្រោះមហន្តរាយដោយពីអតីតកាលប៉ុន្តែទោះបីជាសច្ចធម៌បានបង្ហាញយ៉ាងច្បាស់ក្រឡែតយ៉ាងនេះហើយក្តីក៏រយៈពេល35ឆ្នាំកន្លងមកនេះគណៈបកប្រឆាំងនិងមជ្ឈដ្ឋានអកតេមួយចំនួនបានព្យាយាមឥតឈប់ឈរក្នុងការបំភ្លៃប្រវត្តិសាស្ត្រពីសទៅជាខ្មៅពីខ្មៅទៅជាសសម្ដៅវាយប្រហារលើការដឹកនាំរបស់គណៈបកប្រជាជនកម្ពុជាដើម្បីធ្វើឲ្យសម្រេចនូវយុទ្ធសាស្ត្រនៃមហិច្ឆតាដណ្ដើមអំណាចរបស់ខ្លួនជាពិសេសនៅមុននឹងក្រោយពេលបោះឆ្នោតសកលនាថ្ងៃទី28ខែកក្កដាឆ្នាំ2013រហូតមកដល់ពេលនេះពួកគេកាន់តែឈ្លោះវង្វេងហើយបានខុសឆ្នាមួយបង្កាច់ការពិតពីទិវាជ័យជំនះ7មករាមិនគោរពរដ្ឋធម្មនុញ្ញនិងច្បាប់ជាធរមានហើយញុះញង់ឲ្យប្រជាជនមួយចំនួនធ្វើកោតកម្មបាតកម្មដើរស្រែកតាមបងផ្លូវដោយប្រើពាក្យអសុរោះស្រែកទាមទារតាមការនឹកឃើញរបស់ពួកគេដោយមិនគិតពីការប៉ះទង្គិចដល់ជីវភាពរបស់ប្រជាជននិងផលប្រយោជន៍របស់ប្រទេសជាតិឡើយយើងខ្ញុំយល់ថានេះគឺជាចរិតពិតរបស់ពួកប្រឆាំងដែលមានចិត្តជាទេវទត្តមាត់ជាទេវតាគណៈអធិបតីជាទីគោរពឆ្លើយតបចំពោះសកម្មភាពដ៏ឆ្កួតឌីលីរបស់ពួកប្រឆាំងនាពេលនេះយើងខ្ញុំសូមឆ្លៀតបញ្ជាក់អំពីឆន្ទៈដែលតំណាងឲ្យប្រជាជនកម្ពុជាភាគច្រើនលើលុបនៅទូទាំងប្រទេសដូចតទៅ1បណ្ដាអ្នកទាំងឡាយណាដែលបានជេរប្រមាថតាំងខ្លួនជាសត្រូវនិងទិវាជ័យជំនះ7មករាគឺប្រៀបដូចជាកូនអកតញ្ញូរមើលគុណចំពោះឪពុកម្ដាយដែលបានបង្កើតខ្លួនឯងហើយដែលព្រះប្រោសពំរួយឡើយ2គុណបំណាច់របស់ទិវាជ័យជំនះ7មករាដែលមានសម្ដេចអគ្គមហាទាំង3ជាអ្នកដឹកនាំគឺនៅតែជាមូលដ្ឋានគ្រឹះដ៏រឹងមាំនៃការអភិវឌ្ឍពង្រឹងសន្តិភាពស្ថិរភាពនយោបាយនិងការការពារឯករាជ្យអធិបតេយ្យបរណភាពទឹកដីនៃកម្ពុជា3ទោះបីជាក្នុងតម្លៃណាក៏ដោយយើងខ្ញុំសូមប្រកាសការពារនៅលទ្ធផលបោះឆ្នោតនាថ្ងៃទី28ខែកក្កដាឆ្នាំ2013ការពាររដ្ឋធម្មនុញ្ញការពារព្រះមហាក្សត្រជាពិសេសការពាររាជរដ្ឋាភិបាលស្របច្បាប់ដែលមានសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនជានាយករដ្ឋមន្ត្រីនៅក្នុងនីតិកាលទី5នៃរដ្ឋសភានេះយើងខ្ញុំសូមអំពាវនាវដោយទទូចដល់គ្រប់កម្លាំងទាំងអស់នៅក្នុងសង្គមទោះជាត្រូវធ្វើអ្វីៗក៏ដោយក៏សូមមេត្តាគិតដល់សុខភាពរបស់ប្រជាជននិងការរីកចម្រើនរបស់ប្រទេសជាតិដោយមិនត្រូវធ្វើឲ្យមេរៀននៃប្រវត្តិសាស្ត្របែកបាក់និងការកាប់សម្លាប់គ្នាកើតមានសារជាថ្មីនៅលើទឹកដីនៃកម្ពុជាយើងឡើយអង្គមេតិញទាំងមូលជាទីគោរពក្នុងឱកាសដ៏មហោឡារឹកនេះទូលបង្គំនាងខ្ញុំព្រះករុណាសូមអនុញ្ញាតប្រសិទ្ធពរថ្វាយសម្ដេចប្រគេនព្រះករុណាគ្រប់ព្រះអង្គគោរពជូនសម្ដេចលោកជំទាវឯកឧត្តមអង្គាលោកស្រីអស់លោកនិងបងប្អូនប្រជាពលរដ្ឋទាំងអស់រីករាយថ្ងៃកំណើតទី2របស់យើងនឹងសូមជួបប្រទះតែពុតពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីឃ្លៀងឃ្លាតឡើយអបអរ
សាទរខួបកំណើតទី2លើកទី35របស់យើងទាំងអស់គ្នាសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនគឺជានាយករដ្ឋមន្ត្រីស្របច្បាប់នៃព្រះរាជាណាចក្រកម្ពុជាជ័យយោស្មារតី7មករាជាអមតៈជ័យយោគណបកប្រជាជនកម្ពុជាជ័យយោសន្តិភាពនិងការអភិវឌ្ឍជ័យយោព្រះរាជាណាចក្រកម្ពុជាសូមអរព្រះគុណនិងសូមអរគុណជាកិច្ចបន្តយើងខ្ញុំមានកិត្តិយសសូមគ្រប់អញ្ជើញគណៈអធិបតីទទួលផ្ការពីតំណាងអង្គមីតិញដែលមានតំណាងក្រសួងនិងស្ថាប័នដូចតទៅដំបូងនេះគឺផ្ការរបស់ស្ថានទូតសាធារណរដ្ឋសង្គមនិយមវៀតណាមពីផ្ការរបស់ស្ថានទូតសាធារណរដ្ឋសង្គមនិយមវៀតណាមរួចមកផ្ការរបស់ស្ថានទូតឡាវបន្ទាប់ពីស្ថានទូតឡាវផ្ការរបស់ស្ថានទូតសាធារណរដ្ឋសហភាពមីយ៉ាន់ម៉ាពីផ្ការរបស់ស្ថានទូតសាធារណរដ្ឋសហភាពមីយ៉ាន់ម៉ារួចមកគឺផ្ការរបស់ស្ថានទូតសាធារណរដ្ឋគុយបាបន្តមកទៀតគឺផ្ការរបស់ស្ថានទូតប្រជាមានិតប្រជាធិបតេយ្យកូរ៉េខាងជើងជាបន្ទាប់របស់ស្ថានទូតគុយវ៉ែតបន្តមកទៀតគឺការរបស់ស្ថានទូតព្រះរាជាណាចក្រថៃបន្តមកទៀតគឺផ្ការបស់ស្ថានទូតជប៉ុន
ាប់ពីស្ថានទូតជប៉ុនគឺស្ថានទូតសាធារណរដ្ឋអ៊ីស្លាមប៉ាគីស្ថានបន្ទាប់ពីស្ថានទូតសាធារណរដ្ឋអ៊ីស្លាមប៉ាគីស្ថានគឺផ្ការបស់ស្ថានទូតសាធារណរដ្ឋប្រជាមានិតចិនបន្តមកទៀតគឺការរបស់ស្ថានទូតសាធារណរដ្ឋសិង្ហបុរី